កកូនខ្ញុំហើមឡើងបែបហ្នឹងបងប្អូនដំបូងដែលមិនទាន់បានទៅសម្រាប់ព្យាបាលនៅពេទ្យណាហើយមានបងប្អូនជាច្រើនគាត់ comment សួរថាគេងនៅពេទ្យណានៅម្ដុំណាពេទ្យឈ្មោះអ្វីអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំមកជម្រាបប្រាប់បងប្អូន ថាពេទ្យហ្នឹងគឺនៅលើផ្លូវជាតិលេខ5នៅលើផ្លូវធំហ្នឹងតែម្ដងបងប្អូនផ្លូវទៅឧដុង្គគឺមិនទាន់ដល់ឧដុង្គទេហើយនៅជាប់នឹងរាជធានីលង្វែកដែលគេទើបតែនឹងអភិវឌ្ឍថ្មីហ្នឹងណាបងប្អូនហើយបងប្អូនមើលកកូនខ្ញុំតាំងពីហើមបែបហ្នឹងរហូតដល់ស្រកប៉ុណ្នេះគឺនាងខ្ញុំអមែនតែនហើយបងប្អូនខ្លះទៀតគឺគាត់សួរថាពេទ្យហ្នឹងមើលព្យាបាលជំងឺកូនកណ្ដុរបានដែរអាហ្នឹងខ្ញុំអត់ប្រកាសទេប៉ុន្តែពេទ្យហ្នឹងគឺកូនខ្ញុំហើមខ្លាំងយ៉ាងហ្នឹងហើយខ្ញុំគេងសម្រាប់តែ4យប់5ថ្ងៃគឺឃើញថាស្រកប៉ុណ្ណេះណាបងប្អូនខ្ញុំទៅដល់ដំបូងពេទ្យអេកូរួចពេទ្យបញ្ជូនមកពេទ្យធំនៅភ្នំពេញទៅតើបងប្អូនថាឲ្យមកភ្នំពេញទៅគេវះតែខ្ញុំឮតែពាក្យថាវះមួយគឺខ្ញុំអត់ហ៊ានទេអញ្ចឹងគឺខ្ញុំអង្វរពេទ្យថាសូមលោកគ្រូអ្នកគ្រូជួយព្យាបាលកូនខ្ញុំដោយថ្នាំទៅពួកខ្ញុំអត់ហ៊ានវះទេហើយគាត់ក៏ថាសម្រាប់3ថ្ងៃតាមដានអញ្ចឹងអញ្ចឹងក៏ធូរពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនហើយពេទ្យនឹងដែរឈ្មោះ Clinic ប្រាក់សំអនណាបងប្អូន។